មហាសង្គ្រាមឆ្នាំកុលឯកសៈពុទ្ធសករាជ2563គ្រិស្តសករាជ2019មហាសករាជ1941ចលសករាជ1381សុភមង្គលវរមង្គលាជាយតរិកព្រះពុទ្ធសករាជព្រះសាសនាអតិកន្ធាកន្លងទៅហើយបាន2562ត្រឹមថ្ងៃសៅរ៍15កើតខែពិសាខលុះដល់ថ្ងៃ100ខែពិសាខឆ្នាំកុលឯកសៈតទៅចូលពុទ្ធសករាជ2563និងកណនីឆ្នាំកុលឥឡូវនេះសង្គ្រាមជូនមកដល់នៅថ្ងៃអាទិត្យ10កើតខែចែកត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2019វេលាម៉ោង15និង12នាទីរសៀលពេលនោះព្រះអាទិត្យចេញពីមីនរិស័យទៅឋិតនៅឯមេរិស័យតាមផ្លូវគូវិថីផ្លូវកណ្ដាលទើបមានទេពធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមធុងសៈទេវីជាបុត្រីទី1នៃកបិលមហាព្រហ្មគង់នៅចតុមហារាជិកាទ្រុងអង្គរពណ៌ក្រហមលំអនៅព្រះកាន់ដោយផ្កាទទឹមអភរណៈបទុមរិយផស្សហាទ្រុងផ្លែឧត្តមពោផ្លែលវៀព្រះហស្តស្ដាំទ្រុងកងចក្រព្រះឆ្វេងទ្រង់សាំងទ្រង់អង្គុយពាក់ជាងលើខ្នងស្ដេចគ្រុឌដែលជាពាហនៈទើបនាំអស់ទេវបុត្រទេពធីតាទាំង100000កោដ្ឋហោះទៅកាន់កុហាកែធម្មលីនាទីភ្នំកៃលាសខេត្តហេមពាន្តជាទីតម្កល់ទុកនៅព្រះសិរសាកបិលមហាព្រហ្មដែលតម្កល់លើពានមាសនាំមកដង្ហែព្រះតេសិនភ្នំព្រះសុមេរុតាមផ្លូវព្រះអតិតចរចំនួន60នាទីទើបនាំយកទៅតម្កល់ទុកកន្លែងដើមវិញហើយប្រជុំទេវបុត្រទេពធីតាទាំង100000កោដ្ឋចូលទៅសង់ទឹកអនត្តមហាស្រៈដែលមានទឹកហូរចេញពីបំពង់ថ្មកែវដែលជាមាត់គោឧសភរាជទាំង7ត្រចៈខ្សែខ្សានព្រះរាជហឫទ័យហើយនាំគ្នាចូលទៅសមាទានសិលដោយសមណោះរាជរាជគ្រប់គ្រប់ព្រះអង្គនៅក្នុងភគ្គវតីសភាសាលាដែលជាព្រះវិស្មកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោបង់អពមង្គលឲ្យជ្រះស្រឡះហើយចម្រើននៅសិរីសុស្ដីជ័យមង្គលជន្មាយុយិនយូដល់ទេវតានិងមនុស្សសត្វផងទាំងឡាយតាំងពីឆ្នាំថ្មីចូលមកបានទលំទលាយសុខសេនខ្សានតរៀងទៅសង្គ្រាមឆ្នាំនេះនឹងចូលមកដល់នៅថ្ងៃអាទិត្យ10កើតខែចែកត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2019វេលាម៉ោង15និង12នាទីជាថ្ងៃចូលឆ្នាំកុលឯកសៈជីវរៈមហាសង្គ្រាមថ្ងៃច័ន្ទ11កើតខែចែកត្រូវថ្ងៃទី15ខែមេសាគ្រិស្តសករាជ2019ជីវរៈវណ្ណបត្តិថ្ងៃអង្គារ12កើតខែចែកត្រូវនៅថ្ងៃទី16ខែមេសាគ្រិស្តសករាជ2019នៅវេលាម៉ោង19និង12នាទី00វិនាទីជីវរៈឡង្សៈគម្រប់ជាសង្គ្រាម3ថ្ងៃស្រេចបរិបូរចុះជាសកលឆ្នាំកុលឯកសៈមហាសក្រាច1941ចលសក្រាច1381តទៅនៅក្នុងឱកាសសង្គ្រាមទាំង3ថ្ងៃសូមអស់ប្រជាពលរដ្ឋប្រុសស្រីផងទាំងឡាយរៀបចំពលិកាគ្រឿងសក្ការៈបូជាអុជប្រទីបជ្វាលាថ្វាយព្រះរតនត្រ័យនិងទទួលស្វាគមន៍ទេវបុត្រទេពធីតាឆ្នាំថ្មីហើយខំលះបង់ចិត្តអាក្រក់អន្តរដ្ឋីចិត្តអប្រិយជាប់ដោយគំនុំគំគួនព្យាបាទឈ្នានេះដែលកើតមាននៅក្នុងឆ្នាំចាស់ឲ្យជ្រះស្រឡះតាំងចិត្តប្រព្រឹត្តល្អប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខានិងបញ្ញាធ្វើបុណ្យសន្ទានតាមប្រពៃណីរក្សាសីល5ឲ្យបានជាប់ជានិច្ចនោះទេវតានឹងឲ្យពរសពសាធុការលោកអ្នកនៅមានសិរីសុខសុភមង្គលវិបុលសុខគ្រប់ប្រការតាំងពីឆ្នាំថ្មីនេះតរៀងទៅ